រីករាយស្វាគមន៍ចូលមកកាន់ Channel Save បាទសួស្តីបងប្អូនអរគ្នានៅក្នុងវីដេអូមួយនេះខ្ញុំនឹងនិយាយពីចំណុចសំខាន់4ដែលមាននៅក្នុង option នៃមេរៀនទី2ណាចឹងចំណុច4សំខាន់នោះមានអីទៅចំណុច4សំខាន់នោះមានទី1គឺ save version ទី2នោះគឺ auto save ហើយទី3នោះគឺ UCS icon ហើយទី4នោះគឺ grip size តាមិនទៅការ save ទម្លាក់ version ណា save version នោះsave version ហ្នឹងមានន័យថាការ save ទម្លាក់ version ការ save ទម្លាក់ version យ៉ាងម៉េចនឹងចូល OP option មក OP voice shortcut វាគឺ OP មានន័យថា option ហើយ enter ឬក៏ space មកអញ្ចឹងវាចេញផ្ទាំងមួយនេះមកណាអញ្ចឹងចំណុចមួយហ្នឹងគឺយក open and save ចំណុចនេះខ្ញុំនឹងបញ្យល់បន្តិចបងប្អូនណាមានន័យថាអញ្ចឹងមានន័យថាការ save ទម្លាក់ version ឧទាហរណ៍ថារបស់ខ្ញុំហ្នឹងversion របស់ខ្ញុំនេះ2021ហើយចំណែកឯ version របស់បងប្អូន AutoCAD ដូចគ្នាប៉ុន្តែបងប្អូនមាន version តែត្រឹម2015ទេអញ្ចឹងពេលដែលបងប្អូនយក file ពីខ្ញុំយកទៅបើកគឺបើកចេញទេហេតុអីដោយសារតែខ្ញុំអត់បាន save ទម្លាក់ version បើខ្ញុំ save ទម្លាក់រហូតដល់ត្រឹម2015នោះទៅបងប្អូនអាចបើកចេញបើសិនជាខ្ញុំអត់បាន save ខ្ញុំដាក់ទាំង2017 18អញ្ចឹងបងប្អូនបើកចេញទេព្រោះបងប្អូនមានកម្មវិធី AutoCAD តែត្រឹម version 15ទេអញ្ចឹងមកបើក21វាអត់ស្គាល់ទេតែបើខ្ញុំរបស់ខ្ញុំបងប្អូនមាន2017ក៏ដោយ18ក៏ដោយក៏របស់ខ្ញុំស្គាល់ទេដោយសារអី version ខ្ញុំខ្ពស់ជាងអញ្ចឹងខ្ញុំបើកបានចេញទាំងអស់ចំណែកបងប្អូន version ទៀតគឺបើកចេញនេះលុះត្រាតែខ្ញុំទម្លាក់ដូចគ្នាបងប្អូនមាន version ខ្ពស់ក៏ដូចគ្នាចឹងដែរបើបងប្អូនមាន version 2021 2022ក៏ដោយអញ្ចឹងបងប្អូន copy file ហ្នឹងទៅឲ្យបងប្អូនផ្សេងទៀតគាត់បើកលុះត្រាតែបងទម្លាក់ version បើមិនអញ្ចឹងទេបើសិនជាគាត់ជួនគាត់អត់មាន version ខ្ពស់ដូចបងប្អូនអញ្ចឹងគាត់បើកចេញទេតោះនេះចំណុចហ្នឹងអញ្ចឹងនេះឧទាហរណ៍ថាឥឡូវខ្ញុំចាប់ផ្ដើមណាខ្ញុំទម្លាក់មកត្រឹម2010ខ្ញុំទម្លាក់ត្រឹម2010ចុះអញ្ចឹងចាប់ពី2010ឡើងទៅលើគឺវាស្គាល់ទាំងអស់ហើយ2010ចុះមកក្រោមគឺវាអត់ស្គាល់ទេហេតុអីដោយសារខ្ញុំទម្លាក់ឲ្យទៅត្រឹមតែ2010ទេក្រោមពី2010គឺអត់ស្គាល់ទេពួករបស់ខ្ញុំជាអ្នកកំណត់ version ខ្ញុំទម្លាក់ឲ្យស្គាល់ទៅត្រឹម2010ទេអញ្ចឹងចាប់ពី2009មកក្រោមគឺអត់ស្គាល់ទេទៅ2010ឡើងទៅលើបានស្គាល់បានបើកចេញតោះនេះបងប្អូនចំណុចហ្នឹងអូខេខ្ញុំទៅតន់ណាបើឆ្ងល់អីអាច comment សួរនៅខាងក្រោមវីដេអូបានណាអញ្ចឹងគឺយើងទម្លាក់ប៉ុណ្្នឹងមកចុច apply ហើយចុច OK អញ្ចឹងបានន័យថា file មួយហ្នឹងពេលបងប្អូន copy យកទៅឲ្យបងប្អូនផ្សេងទៀតឬក៏ខ្ញុំ copy ឲ្យបងប្អូនប្រើអញ្ចឹងបងប្អូនចាប់ពី2010ហ្នឹងគឺបងប្អូនបើកចេញទាំងអស់ឲ្យតែមាន file ចាប់ពី2010ឡើងទៅលើគឺបងប្អូនបើកចេញហើយលែងបារម្ភផាកបើកចេញអីហើយតោះនេះប៉ុណ្ណឹងអញ្ចឹងយល់ហើយណារបៀបការ save ទម្លាក់ version ទីអត់មានត្រង់ចុច Ctrl S មក save ទម្លាក់អីចឹងទេអញ្ចឹងវាអត់ស្គាល់ទេពួកអីពេល save អញ្ចឹងវាអត់បានទេដោយសារអីអានេះមិននៅក្នុង setting របស់វាណាតើនៅក្នុង setting របស់វាបានវាស្គាល់អាហ្នឹងចំណុចទី1ចំណុចទី2តាក់ទងទៅលើ auto save មិនទៅ auto save ចូល OP ទៅដែរមកអញ្ចឹង auto save មានន័យថានេះគេដាក់ automatic save មានន័យថា file របស់យើងដែលយើងកំពុងតែធ្វើហ្នឹងគឺរាល់10នាទីម្ដងគឺវា save ឲ្យយើងដែល automatic 10នាទីម្ដងហ្នឹងគេដាក់10 minute ណាគេដាក់10 minute between save មានន័យថា10នាទីគឺវា save ឲ្យយើងម្ដងដែល automatic មិនទៅចុច Ctrl S ហើយមិនអីវា save ឯងប៉ុន្តែគាត់ជួនបងប្អូនចេះតែ10នាទីបងប្អូនគូការងារហ្នឹងលឿនស្រាប់បងប្អូនដាក់10នាទីស្រាប់គាត់ជួនដាច់ភ្លើងឬក៏មិនទៅលុតអីចឹងទៅអញ្ចឹងធ្វើមិនទៅវាមិនខាតអញ្ចឹងបងប្អូនអាចដាក់ទាំង3នាទីក៏បានឬក៏5នាទី save ម្ដងក៏បានយើងដាក់កំឡុងខ្ញុំថាដាក់ទាំង5នាទីចុះ save ម្ដងអញ្ចឹងពេលបងប្អូនធ្វើការងារចំនួន5នាទីវានឹង save ឲ្យបងប្អូនដោយ automatic តោះនេះប៉ុណ្ណឹងតែអញ្ចឹងចុច apply ហើយចុច OK មកពេលអញ្ចឹងរាល់ការងាររបស់បងប្អូនធ្វើនឹងវា5នាទីវា save ម្ដងតោះនេះចំណុចហ្នឹងបាទអញ្ចឹងចូល
មួយទៀតចំណុចទី3គឺតាក់ទងទៅលើ UCS icon មកទៅ UCS icon នេះ UCS icon នេះគឺ x ហើយនឹង y គេហៅថា UCS icon ពេលខ្ញុំគូ object មួយសិនខ្ញុំវាយអក្សរ C enter មក C ឬC អក្សរ C enter คลิกពីមួយហើយ คลิกពីមកឬក៏ខ្ញុំវាយ REC នេះ REC ហើយ enter ទៀតមក enter ឬក៏ space ហ្នឹងណាคลิกមួយទាញខ្វែង คลิก2អញ្ចឹងមកអញ្ចឹងពេលខ្ញុំ zoom ចាក់ខ្ញុំ scroll វាចុះឡើងចាក់ scroll ទៅ scroll មកអាបវល mouse យើងអាបវល scroll mouse ហ្នឹងឃើញអា UCS នេះវាហត់ចុះហត់ឡើងនេះឃើញទេវាហត់ចុះហត់ឡើងអញ្ចឹងខ្ញុំចង់ឲ្យវានៅនឹងមកកន្លែងខ្លាចហត់ចុះហត់ឡើងវិលមុខអញ្ចឹងណាអញ្ចឹងយើងវាយពាក្យថា UCS icon មកវាយពាក្យមក UCS icon នេះគឺវាចេញពាក្យហ្នឹងមកហើយ enter មកហើយខ្ញុំយកពាក្យថា no origin នេះ no origin ហ្នឹងគឺធ្វើឲ្យ icon របស់យើងហ្នឹងនេះ UCS ហ្នឹងវានៅនឹងពេលខ្ញុំ zoom ចុះ zoom ឡើងគឺវាអត់អង្កលទេឃើញទេខ្ញុំ zoom មិនក៏អត់អង្កលដែរឃើញទេវាអត់អង្កលទេហើយចង់ឲ្យវាមកដើមវិញ enter មកហើយយកពាក្យថា origin ហ្នឹងមកពាក្យ original វាមកដើមវិញហើយចុចលើវាមកគឺវាមកដើមហ្មងតោះនេះប៉ុណ្ណឹងបាទអញ្ចឹងមួយទៀតតាក់ទងទៅលើ color enter មកយកពាក្យ color របស់វាអញ្ចឹងយើងមកថាខ្ញុំចង់ដូរ color វាចុចលើនេះ property មកអញ្ចឹងនេះពណ៌វានេះគេណាគេដាក់ UCS icon color ពណ៌សខ្ញុំដូរពណ៌វាចង់បានពណ៌អីក៏បានអានេះ select color ខ្ញុំចង់បានពណ៌នេះបងប្អូននេះចង់បានពណ៌នេះអូខេអញ្ចឹងចុចមកចេញ color ពណ៌ហ្នឹងឯណាហើយខ្ញុំចង់ពហិធំហុំឲ្យធំជាងនឹង enter ទៀតមកហើយយកពាក្យ property ដដែលមកហើយមានតែក្នុងនេះគេដាក់ UCS icon size ពហិធំជាមកនេះធំហ៎ហើយអូខេមកនេះធំជាងមុនណាតោះនេះបងប្អូនចង់ឲ្យវានៅនឹងហើយមួយទៀតតាក់ទងទៅលើបិទបើកមកន័យថានេះបើកគឺយើងឃើញពេលខ្ញុំបិទគឺអត់ឃើញ UCS ហ្នឹងទេឃើញវាបិទបើកឃើញតោះនេះបងប្អូនយល់ហើយណាចំណុចហ្នឹងបាទអញ្ចឹងតាក់ទងទៅលើ UCS icon បងប្អូនយល់ហើយអញ្ចឹងចូលមួយទៀតតាក់ទងទៅលើ grip size មួយទៅ grip ហ្នឹងមានន័យថាអញ្ចេះនេះពេលខ្ញុំ select ទៅលើ object នេះគេហៅ grip នេះគេហៅ grip នេះឃើញ grip ទេខ្ញុំគូ line នេះគ្នាដែរមក L enter មកហើយ click មួយហើយទាញ click 2អញ្ចឹងមកនឹង click enter ដូចគ្នាផ្ដាច់ select វាចេញមកហើយខ្ញុំ select ទៅលើនេះហៅ grip ដែរនេះឃើញ grip ទេចឹង grip ហ្នឹងយើងអាចដូរទំហំវាបាននេះទំហំហ្នឹងទំហំពណ៌ខៀវហ្នឹងយើងអាចដូរវាបានអាកង់4ជ្រុងហ្នឹងអញ្ចឹងយើងចូល OP option ហ្នឹងដដែលមក enter មកហើយតាក់ទងនឹង grip យើងចូលទៅលើពាក្យ selection នេះគេដាក់ grip size ទៅនេះខ្ញុំពេកឲ្យធំយកមកហើយ apply អូខេអញ្ចឹងខ្ញុំ select ទៅលើវាហ្នឹងគឺធំជាងមុននេះអូខេតោះនេះបាទអញ្ចឹងយើងនិយាយពីការដូរទំហំហើយមួយទៀតខ្ញុំនិយាយពីការដូរពណ៌ហើយដូរពណ៌យើងមើលមួយអញ្ចឹង OP option វិញមកការដូរពណ៌អញ្ចឹងនេះគេដាក់ grip color ចុចទៅលើវាមកអញ្ចឹងនៅក្នុងហ្នឹងវាមានចំណុច4ទី1គេដាក់នេះ unselected grip color មានន័យថា grip ហ្នឹងយកទៅបាន select ទៅលើវាទេអានេះយើងបាន select ទៅលើវាហើយអានេះយើង hold លើវាហើយអានេះគឺវាពាត់ជុំវិញបានន័យថាវាពាត់ជុំវិញ grip ហ្នឹងអាហ្នឹងមិនទៅចាំមើលមកឧទាហរណ៍ឥឡូវខ្ញុំនេះ grip មកនេះអាហ្នឹងគឺពណ៌ហ្នឹងហើយណាដល់ពេលខ្ញុំបិទសិនមកហើយខ្ញុំ select ទៅលើវានេះពេលខ្ញុំ click ទៅលើវានេះគេដាក់ hold នេះខ្ញុំគ្រាន់តែដាក់ទៅលើវាខ្ញុំអត់ click ទេគ្រាន់អូស mouse ដាក់លើវាមកវាចេញពាក្យថា hold ហ្នឹងគឺពណ៌ហ្នឹងដល់ពេលខ្ញុំ click ឃើញវាចេញពណ៌ក្រហមហ៎តោះនេះប៉ុណ្ណឹងវាចេញពណ៌ក្រហមដល់ទៅពេលអាសុំជុំវិញវានេះសុំជុំវិញ grid នេះខ្ញុំចូលមកចង់ដឹងមើលដូរពណ៌មកឥឡូវខ្ញុំដូរពណ៌
nhầm đồ po nè nâng dữ lắm á nè tại ní mình to nữa nhầm đồ po này vậy nhở lấy nhầm đồ po tha po lương cho nè kênh po lương chung với nhà nàng ấy to nè mình này thành trắng apply ok cứ mình này tha chung với những cái nè kênh po lương nàng to nè phần nắng ok rồi những trang đồ biển tụi vinh màu vinh móc phần này các bạn tam chật chẳng mình đi thành chẳng toàn nét bông phón ok chẳng vì tàu mình đang dừng tôi chọn thầm nắng á chăm tô vì tàu chăm tô mê đinh mày tiền á ở con trơn đàm bây giờ tụ ban nơi video bọn tôi tiết xôm choi subscribe nâng sinh nhà rút con đằng